ខ្សែ ប្រយុទ្ធ Cristiano Ronaldo របស់ ក្លឹប បីសាច់ ក្រហម Manchester United និង ភរិយា Gio Gina Rodriguez បាន ប្រកាស ពី ការ ស្លាប់ របស់ កូន ប្រុស របស់ ពួកគេ វា ជា ក្តី ឈឺ ចាប់ ដ៏ ធំ ធេង បំផុត ដែល ឪពុក ម្តាយ គ្រប់ រូប ពិត ជា ដឹង កីឡាករ អន្តរជាតិ ពូទុយហ្គាល់ វ័យ 37 ឆ្នាំ រូប នេះ ជាមួយ នឹង ភរិយា វ័យ 28 ឆ្នាំ កំពុង រង់ចាំ ការ ចាប់ កំណើត របស់ កូន ភ្លោះ យ៉ាង ណា ក្តី កូន ស្រី របស់ ពួកគេ នៅ រស់ រាន មាន ជីវិត ដែល ជា ហេតុ ធ្វើ ឲ្យ ពួកគេ មាន កម្លាំង ចិត្ត និង សុភ មង្គល រ៉ូណាល់ដូ បាន បង្ហោះ នៅ ក្នុង Instagram ថា វា ជា ក្តី សោក សៅ ជា ទី បំផុត ដែល យើង ប្រកាស អំពី ការ ស្លាប់ របស់ កូន ប្រុស រ៉ូណាល់ដូ បាន ថ្លែង អំណរ គុណ ដល់ វិជ្ជា បណ្ឌិត និង គិលាន នុបដ្ឋាយិកា សម្រាប់ ការ យក ចិត្ត ទុក ដាក់ និង គាំទ្រ គូបញ្ជាក់ ថា អ្នក ទាំង ពីរ បាន ប្រកាស ពី ការ មាន ផ្ទៃ ពោះ កាល ពី ខែ តុលា រ៉ូណាល់ដូ មាន កូន ប្រុស ឈ្មោះ Cristiano Jr ដែល កើត នៅ ក្នុង ឆ្នាំ 2010 និង កូន ភ្លោះ Eva និង Matteo កើត នៅ ឆ្នាំ 2017 គាត់ ក៏ មាន កូន ស្រី ម្នាក់ ជាមួយ Rodriguez ផង ដែរ ឈ្មោះ ថា Alena Martina ដែល កើត នៅ ឆ្នាំ 2017